បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង YouTube ទៀតហើយថ្ងៃនេះ YouTube សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបិទមុខងារមួយដែលបងប្អូនទាំងអស់គ្នាតែងតែឆ្ងល់ថាហេតុអ្វីពេលទូរស័ព្ទបងប្អូនទាំងអស់គ្នាពេលគេ call មកគ្រាន់តែបងប្អូនប៉ះគឺសំឡេងរបស់វាប្រកាសជាថយចុះតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាអាចបិទមុខងារនេះបាននៅក្នុង setting វាងាយស្រួលទេសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាអូខេឥឡូវយើងចូលទៅក្នុង setting យើងទាំងអស់គ្នាបាទបន្ទាប់បងប្អូនចូលមកក្នុង setting បែបនេះហើយបងប្អូនអូសចូលមកខាងក្រោមរកពាក្យមួយដែលមានឈ្មោះថា general បាទបងប្អូនចូលទៅក្នុងនឹងមកបាទ general នេះសំទោសបងប្អូនទាំងអស់គ្នាច្រឡំយើងមិនចូលក្នុង general ទេបងប្អូនយើងចូលទៅក្នុង face ID and passcode បាទ face ID and passcode យើងចុចពីលើវាមកបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចលេខកូដរបស់បងប្អូនដើម្បីបន្តចូលទៅក្នុងទៀតហើយបងប្អូនទាំងអស់គ្នាអូសចូលមកខាងក្រោមមកបងប្អូននឹងឃើញពាក្យមួយនេះ attention នេះបងប្អូនទាំងអស់គ្នាបាទអញ្ចឹងវាងាយស្រួលទេបងប្អូនទាំងអស់គ្នាគ្រាន់តែចុចពីលើនេះបិទវាទៅប៉ុណ្្នឹងមកជាការស្រេចអញ្ចឹងបងប្អូនទាំងអស់គ្នាលែងបារម្ភថាពេលគេទេមកគឺវាមានលក្ខណៈគ្រាន់តែវារោខ្លាំងបាទពេលគេទេមកយើងរោខ្លាំងគ្រាន់តែយើងប៉ះទូរស័ព្ទឬអង្គើទូរស័ព្ទតិចគឺសំឡេងដែលថាគេទេមកអីហ្នឹងគឺវាបន្ថយចុះអូតូតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាមិនបាច់បារម្ភទេគ្រាន់តែបងប្អូនចុចបិទប៉ុណ្្នឹងទៅគឺហើយជាការស្រេចអញ្ចឹងបងប្អូនទាំងអស់គ្នាធ្វើបែបនេះហើយបងប្អូនទាំងអស់គ្នាអាចសាកល្បងបានឬក៏យកទូរស័ព្ទផ្សេងយក call មកឲ្យបងប្អូនប៉ះមើលតើវាបាត់បែបហ្នឹងដែរឬអត់បាទគឺវាងាយទេបងប្អូនទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាចង់ដូចដើមវិញបើកវាប៉ុណ្្នឹងទៅគឺជាការស្រេចហើយបាទសម្រាប់ខ្ញុំបិទដែរគឺរបស់ខ្ញុំពេលវាទេមកគឺប៉ះទៅវាគឺវាបន្ថយសំឡេងដែរបាទអញ្ចឹងខ្ញុំបិទអញ្ចឹងទៅដូចគ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសាកល្បងមើលបានបាទហើយបើការបង្ហាញរបស់ខ្ញុំខុសទាស់ត្រង់ណាសូមអធិស្ឋានផងដែរបងប្អូនទាំងអស់គ្នាហើយកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង YouTube របស់ខ្ញុំបាទអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ